បាទជាមួយអ៊ីកំស្រីជាដំបូងសូមជម្រាបសួរបងប្អូនរួមជាតិពេញពិភពលោកជាពិសេសបងប្អូននៅក្នុងបណ្ដាញ Facebook និងបណ្ដាញ YouTube ជាទីគោរពនិងទីរាប់អានលើកនេះខ្ញុំសូមឆ្លើយតបទៅក្រុមចលនាអំណាចមេបោកបញ្ឆោតជាក្រុមពួកសួនសេរីរដ្ឋាជាក្រុមផ្កាប់មុខហើយដែលមកចោទខ្ញុំជាកាប់មុខហើយតែងតែមកលើកតម្លៃពីសួនសេរីរដ្ឋាវាជាអ្នកស្នេហាជាតិហើយឲ្យថាសួរមកខ្ញុំថាខ្ញុំនឹងបានធ្វើអីខ្លះដើម្បីទៅឆ្លោះបញ្ជាក់បង្ហាញទៅលើជាតិដូច្នេះប្រហែលជាអ្នកឯងលើកដំកើងទៅលើសួនសេរីរដ្ឋាប្រហែលជាឈួតមានទេហើយបើអ្នកឯងចង់ប្រៀបធៀបជាមួយខ្ញុំបានខ្ញុំបញ្ជាក់នៅក្នុងคลิปខ្ញុំម្ដងរួចទៅហើយតែឥឡូវនេះខ្ញុំបញ្ជាក់ពីប្រវត្តិខ្ញុំដែលខ្ញុំបានពលីទៅលើសមរភូមិពលីដើម្បីបបផហេតុការពារជាតិដូច្នេះណាបើអ្នកឯងមានការប្រៀបធៀបខ្ញុំមានការលះបង់ច្រើនណាស់សម្រាប់ទៅលើជាតិដោយអត់មានបានទាមទារនៅផលប្រយោជន៍អីជាវិជ្ជមានមកលើទស្សនៈរបស់ខ្ញុំទេដូច្នេះខ្ញុំចង់បញ្ជាក់បង្ហាញអំពីជីវប្រវត្តិដែលខ្ញុំមានការលះបង់ទៅលើជាតិសួរថាខ្ញុំបានអីមកវិញឲ្យបងប្អូនស្ដាប់ដូចតទៅខ្ញុំចាប់តាំងពីឆ្នាំ1979ក្រោយពីថ្ងៃ7មករាដែលយួនចូលមកឈ្លានពានទឹកដីខ្មែរនៅពេលដែលខ្ញុំឃើញយួនចូលមកលើទឹកដីខ្មែរពេលហ្នឹងខ្ញុំអៀកំស្រីមិនពេញចិត្តយួននឹងដូចមានអារម្មណ៍មួយបានមកបញ្ជាក់ប្រាប់ខ្ញុំថាកម្ពុជាខ្មែរយើងនឹងក្លាយទៅជាកម្ពុជាក្រោមទី2ហើយពេលហ្នឹងខ្ញុំអាយុទៅតែ9 10ទេដូច្នេះខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនឲ្យច្បាស់លាស់ខ្ញុំកើតឆ្នាំ1960ខ្ញុំអត់ចេះលាក់ប្រវត្តិខ្ញុំទេហើយដល់ពេលនេះខ្ញុំទៅតែអាយុ9 10ដែលខ្ញុំចេញពីចល័តហើយដែលធ្វើចលនាវាយពួកមីនីដីមួយបំណែកដែលសម្រាប់ពួកនីដីពួកខ្ញុំនៅចល័តគេហៅថាខាងខ្សែសមនបងប្អូនដែលចល័តនៅខ្សែសមនបងប្អូនដឹងហើយខ្សែសមននៅក្នុងសម័យលន់នល់នៅក្នុងខេត្តបាត់ដំបងគឺម្ដុំគេហៅថាអំពើ5ដើមអោមរងគោសឿហើយនឹងរវាអានឹងគេហៅថាម្ដុំនៅខាងខ្សែសមនហើយអានឹងបើបងប្អូននៅក្នុងខេត្តបាត់ដំបងនឹងបងប្អូនដឹងហើយតែនៅក្នុងសម័យបច្ចុប្បន្នវានៅក្នុងខេត្តបន្ទាយមានជ័យនៅខ្សែសមនធ្វើចលនាបំបះបំបោសម្រាប់ពួកនេដីខ្ញុំក្រុមនឹងជាក្រុមដែលចលនាបំបះបំបោទៅលើចល័តដល់ពេលមានជនបោកប្រាស់ដែលខ្ញុំចាញ់នៅអបាយកលគេថាគេមានកំភ្លើង50ដើមដែលនាំគ្នាធ្វើចលនាទៅដល់ចុងបញ្ចប់កំភ្លើងអត់មានដល់លើកទៅទៅវាយនៅចំណោមយើងដល់ពេលទៅរកកំភ្លើងយើងអត់មានទាំងអស់ចំណុចហ្នឹងឯងដែលចាញ់អបាយកលហើយក៏បែកបាក់កម្លាំងគ្នាប្រប្រាស់រត់ពីដោយសារខ្មែរក្រហមវាបានបាញ់សម្លាប់ពួកចលនាពួកបាតកម្មមួយចំនួនទៅក៏បានដកខ្លួនទៅហើយក៏បានគេចរត់ទៅចុងបញ្ចប់ដល់ពេលចូលទៅភូមិវិញបានឃើញថាសិតតែពួកយួននៅក្នុងស្រុកពេលហ្នឹងដែលខ្ញុំរៀបចំកម្លាំងរៀបចំខ្លួនចាប់ដើមជ្រូតឲ្យម្ដាយខ្ញុំសពគ្រប់រួចអស់ហើយបានខ្ញុំដាក់ឲ្យពេញជំរុករួចហើយបានខ្ញុំចាក់ចេញចោលស្រុកហើយបានចូលទៅធ្វើចលនាតស៊ូនៅខាងបន្ទាយ7ដូច្នេះនៅខាងបន្ទាយ7ហ្នឹងដែលខ្ញុំចូលទៅនៅខ្ញុំឆ្នាំ1979ពេលនោះខ្ញុំវាយទាំងពីរវាយទាំងយួនផងវាយទាំងខ្មែរក្រហមផងហើយបានមួយចំនួនក៏គេដកពួកខ្ញុំទៅហាត់នៅស្រុកថៃខ្ញុំធ្វើទាហាននៅក្នុងរណសេរីសឿនសានបើក្នុងទ័ពគេហៅថាទ័ព206គឺជាចលនាដែលបង្កើតមុនគេបំផុតនៅបន្ទាយ7គេហៅថាជំរំបន្ទាយ7បានន័យថាជាអាងបន្ទាយ7ហ្នឹងឯងដែលជាដើមកំណើតមុនការបង្កើតរណសេរីសឿនសានពីពួកក្រុមពួកខ្ញុំបានដកទៅរៀននៅស្រុកថៃបន្ទាប់មកបានគេដកយកមកដាក់ហើយនៅខែ9បានចាប់ផ្ដើមបង្កើតចលនារណសេរីជាតិរំដោះប្រជាពលរដ្ឋខ្មែរនេះខ្ញុំចង់ប្រាប់អ្នកឯងឲ្យច្បាស់លាស់អំពីជីវប្រវត្តិខ្ញុំដែលខ្ញុំអាយុ9 10ដែលខ្ញុំធ្វើចលនាតស៊ូលះបង់ជីវិតបបផហេតុដើម្បីការពារជាតិកុំតិចយួនចេញពីស្រុកខ្មែរអ្វីដែលខ្ញុំនិយាយខ្ញុំប្រាប់អ្នកឯងឲ្យបានច្បាស់លាស់អ្វីដែលខ្ញុំនិយាយហ្នឹងខ្ញុំមានមិត្តភ័ក្តិរួមយុទ្ធមិត្តនៅក្នុងសម័យចលនាតស៊ូនៅក្នុង206ដែលមានមិត្តភ័ក្តិខ្ញុំនៅសហរដ្ឋអាមេរិកមានមួយបំណែកដែលធ្លាប់ស្គាល់ពីវីរភាពនៃការតស៊ូរបស់ខ្ញុំដែលចូលរួមទាំងអស់គ្នានៅបងប្អូនដែលរស់នៅសហរដ្ឋអាមេរិកតែខ្ញុំមិនបាច់បញ្ចេញឈ្មោះទេតែបើសិនជាអ្នកឯងចង់ដឹងហើយចង់ស្រាវជ្រាវពីប្រវត្តិរបស់ខ្ញុំមានបងប្អូននៅអាមេរិកគាត់មួយចំនួនគាត់បានស្គាល់ខ្ញុំច្បាស់ណាស់ដែលយើងបានចូលរួមសហការនៅការរំដោះជាតិនៅក្នុងតាកងទ័ពវគ្គ206នេះខ្ញុំបញ្ជាក់ប្រាប់បងប្អូនឲ្យបានច្បាស់លាស់សួរថាអៀកំស្រីនៅពេលអាយុ19សួរថាខ្លាចស្លាប់ទេដូចជាអត់ខ្វល់ពីរឿងគឺជីវិតទេគឺបញ្ហាមិនពេញចិត្តយួនដូចជាទស្សនៈដែលអៀកំស្រីមានអារម្មណ៍តាំងពីតូចមកដែលមិនចូលចិត្តយួនហើយបើមិនចូលចិត្តយួនហើយបើឃើញទាហានយួននឹងទៀតសោតដឹងថានឹងខ្លាយទៅជាកម្ពុជាក្រោមទី2ហើយបើនិយាយពីការរៀនសូត្រប្រវត្តិមិនបានជាច្បាស់លាស់ដូចបងប្អូនអ្នកនិស្សិតទេក៏ប៉ុន្តែនេះហៅថាការទម្រង់ដែលទស្សនៈរស់នៅលើសង្គមដែលការស្វែងយល់មួយចំនួនហើយក៏ជាទស្សនៈដែលមិនពេញចិត្តក៏លាម្ដាយចេញទៅធ្វើចលនាតស៊ូដើម្បីរំដោះជាតិក៏ប៉ុន្តែយើងសូមសួរថានៅពេលដែលខ្ញុំធ្វើចលនាតស៊ូហ្នឹងយើងសួរថាអាងអីដែលអាចទៅរំដោះជាតិបានទេពេលដែលខ្ញុំទៅធ្វើចលនាតស៊ូហ្នឹងខ្ញុំអត់មានសង្ឃឹមថាយើងនឹងអាងឬមិនអាងខ្ញុំអត់បានដឹងទេតែចូលរួមខ្ញុំចូលរួមដើម្បីអីគឺសកម្មភាពរំដោះ
ជាតិខ្ញុំសូមសួរថាបើយើងនិយាយពីជីវភាពបើយើងជីវភាពដែលតាហ៊ានពួកខ្ញុំនៅទោះបីតែរោតែសាច់ញ៉ាំខ្ញុំអត់មានទេសពតាហ៊ានមានតែបាយដែលគេបានបាយដាំនឹងកំែលទៅហើយទៅរោមានតែខ្លាញ់ហើយនឹងជាមួយគេហៅប្រស្វាហ្នឹងវាជាស្លឹករុក្ខជាតិដូចនៅតាមជួរខាងប្រទេស7វាសម្បូរប្រស្វាអានឹងសិតតែជាបន្លែដែលយើងមកឆាដោយអត់មានសាច់អត់មានអីទេអានឹងហើយដែលហៅថារស់នៅក្នុងសភាពតោកយ៉ាវេទនាតែជាគឹមស្រេងនៅតែធ្វើចលនាតស៊ូហេតុអីបានមិនចេញខ្លួនទៅរស់ស៊ីរត់ពុនខ្ញុំអាចរត់ពុនបានតែខ្ញុំអាចទៅរស់ស៊ីដោយបងប្អូនបានតែហេតុអីបើខ្ញុំមិនទៅពីព្រោះនេះជាជំហរឆន្ទៈដែលហៅថាភាពដែលស្រឡាញ់ជាតិដែលឃើញយួនចូលមកទឹកដីខ្មែរដែលមិនយល់ស្របឲ្យទាំងធ្វើសកម្មភាពរបស់យួនហ្នឹងដែលមកឈ្លានពានទឹកដីខ្មែរដូចជាចំណុចអស់ហ្នឹងហើយដែលអៀកឹមសេងមិនសុខចិត្តនៅឆ្នាំ79ហ្នឹងសុខចិត្តចំណាក់ចោលស្រុកភៀសខ្លួនដើម្បីធ្វើចលនាតស៊ូគំតិចយួនវិញវាយខ្មែរក្រហមបន្តក្រោយពីឆ្នាំ82បានគេបង្រួបបង្រួមរវាងគេហៅថាត្រីភាគីហ្នឹងរវាងខ្មែរក្រហមក៏ជប់ធ្វើសង្គ្រាមជាមួយគ្នាគោលដៅយើងវាយយួនតែមួយពេលហ្នឹងជាមួយនឹងក្រុមពួកពលពតហើយនឹងខាងតូជូរ៉ូបូខក៏ជប់បង្កសង្គ្រាមជាមួយគ្នាគោលដៅយើងវាយតែយួនតែមួយទេតែបងប្អូនត្រូវយល់សម័យតស៊ូការអត់ឃ្លានគ្រប់បំណែកទាំងអស់ពីព្រោះយើងរស់នៅក្នុងសង្គ្រាមឆ្មក់ដូចជាយើងមិនមែនជាសង្គ្រាមចេញមុខទេពេលដែលឈានឱកាសពេលថ្ងៃមកជួយធ្វើស្រែជាមួយប្រជាពលរដ្ឋពេលយកចេញទៅឆ្មក់ទាហានយួនដើម្បីរំខានកុំឲ្យវារស់នៅបានសុខនេះជាគោលដៅគេហៅថាសង្គ្រាមឆ្មក់ខ្ញុំប្រកាសប្រាប់ពីជីវប្រវត្តិខ្ញុំនិយាយពីហៅថាការលះបង់ដើម្បីជាតិបើក្នុងក្រុមអាពួកចលនាអំណាចមេបោកបញ្ឆោតជាតិក្រុមពួកសួនសេរីរដ្ឋឯងនេះស្ដាប់ឲ្យបានច្បាស់លាស់បើអ្នកឯងចង់ប្រៀបធៀបរវាងខ្ញុំជាមួយនឹងសួនសេរីរដ្ឋជីវិតខ្ញុំបានយកជីវិតទៅពាក់លីទៅលើសមរភូមិរួចទៅហើយក៏ប៉ុន្តែដោយសារទឹកដោះម្ដាយថ្លៃបានរក្សានៅជីវិតចុងក្រោយដូចខ្ញុំបានបញ្ជាក់ជាលើកមុនមួយសាររួចទៅហើយតែជីវិតចុងក្រោយហ្នឹងដើម្បីទៅចូលនៅតែមានទស្សនៈមួយស្រឡាញ់ជាតិដោយមិនចង់បានសាក់យុះបើខ្ញុំចង់បានសាក់យុះខ្ញុំចូលទៅបម្រើតាំងពី93រួចទៅហើយតែខ្ញុំមិនមែនជាអ្នកដែលលោភលន់ពីរឿងការនន្តរសាស្ត្រទេខ្ញុំចង់ឲ្យតែខ្មែរយើងឲ្យតែបានសេចក្តីសុខខ្ញុំដកខ្លួនដើម្បីខ្ញុំត្រឹមអាជីវភាពរបស់ខ្ញុំរស់ដោយងាយស្រួលបន្តិចទៀតខ្ញុំនិយាយពីរឿងជីវការជីវភាពរបស់ខ្ញុំដូចជាចំណុចហ្នឹងហើយដែលខ្ញុំចង់បញ្ជាក់អំពីបញ្ហាដែលហៅថាការលះបង់ខ្ញុំមិនមែនត្រឹមតែលះបង់គឺចិត្តនឹងគំនិតទេខ្ញុំលះបង់ដល់ជីវិតទៅទៀតក៏ប៉ុន្តែគ្រាន់តែថាជីវិតថ្លៃដោយសារទឹកដោះដែលម្ដាយថ្លៃហ្នឹងដែលរក្សាជីវិតឲ្យចុងក្រោយខ្ញុំបើអ្នកឯងចង់ប្រៀបធៀបថាខ្ញុំនឹងអាងអីបានធ្វើអីខ្លះនេះខ្ញុំបញ្ជាក់ថាចូលលើចំហខ្ញុំដើម្បីអ្វីដែលយើងបាន$23.91យើងសូមសួរបានដោយសារអ្នកណាបើគ្មានចលនាតាមជីដែនបើគ្មានការលះបង់តាមជីដែនទេធ្វើម៉េចឲ្យយើងបានលទ្ធិប្រជាធិបតេយ្យសេរីភូប៉ាហើយមកទូនសពថ្ងៃពីព្រោះចលនាតស៊ូតាំងពី79អ្វីដែលយើងខ្ញុំវាយគឺវាយយួនសង្គ្រាមដែលយើងអស់11ឆ្នាំទាំងរំដែលយើងទៀមទាបានឲ្យអង្គការសហជីវជាតិចុះទៅនេះហើយជាគោលដៅដែលជាចលនាតស៊ូតាមជីដែនបើគ្មានអ្នកដែលតស៊ូក៏អត់មានថ្ងៃ$23.91ដែរនេះខ្ញុំបញ្ជាក់ឲ្យអាចលនាអំណាចមេបោកបញ្ឆោតជាតិរំពួកសួនសេរីរដ្ឋឯងឲ្យដឹងឲ្យច្បាស់ហើយពួកងុកងុលឯងពួកងុកងុលទាំងអស់គ្នាហ្នឹងហេតុអីបានមិនយល់ពីសង្គមជាតិមកទល់នឹងបច្ចុប្បន្នហើយនៅតែងុកងុលភ្លើដែលអត់មានដឹងថាខ្លួនឯងហ្នឹងកំពុងតែចូលអន្ទាក់ឲ្យភ្លើដោយចាញ់នៅឃោសនាបោកប្រាស់របស់សួនសេរីរដ្ឋឥឡូវខ្ញុំប្រៀបធៀបសម្រាប់ជីវភាពរបស់ខ្ញុំបញ្ជាក់ប្រាប់ឲ្យអ្នកឯងឲ្យបានច្បាស់លាស់រាល់បញ្ហាសកម្មភាពគឺជីវប្រវត្តិខ្ញុំដល់ខ្ញុំនៅអូស្ត្រាលីខ្ញុំក៏នៅប្រាប់អ្នកឯងខ្ញុំនៅអូស្ត្រាលីសប្តាហ៍ថ្ងៃនេះពេលហ្នឹងចំណូលខ្ញុំក្នុងមួយខែពី$6,000ឡើងទៅដល់$10,000អានេះខ្ញុំចង់បញ្ជាក់ប្រាប់ច្បាស់លាស់ទោះថាខ្ញុំធ្វើអីខ្ញុំនៅសប្តាហ៍ថ្ងៃនេះខ្ញុំចេះមក28ឯកទេសហើយពាក្យខ្ញុំប្រើពាក្យតែ2ម៉ាត់នេះនៅអាជីវកម្មរបស់ខ្ញុំបើមិនល្អគឺខ្ញុំអត់យល់លុយនេះខ្ញុំប្រាប់បញ្ជាក់តែ2ម៉ាត់តែប៉ុណ្្នឹងឯងហើយតួនាទីបងប្អូនណាមានតួនាទីតែមួយទេបើមិនល្អមិនបាច់ឲ្យលុយខ្ញុំទេព្រោះខ្ញុំជាបើយើងនិយាយថាជាវិស្វករទូទៅស្អីក៏ខ្ញុំចេះដែរបើនិយាយពីឡានខ្ញុំចេះមកចប់អានេះកុំឲ្យនិយាយថាខ្ញុំអួតខ្ញុំចង់ជ្រោបបញ្ជាក់បង្ហាញឲ្យបងប្អូនឲ្យដឹងពីអ្វីដែលខ្ញុំចេះបើនិយាយខាងសំណងខ្ញុំចេះទាំងអស់តាំងពីផុកមកចូលនៅបាននិយាយថាទឹកដីភ្លើងខ្យល់ឈើ chemical ដែកអានេះខ្ញុំអាចធ្វើបានទាំងអស់ហើយខ្ញុំអត់ទៅជួលគេទេមិនមែនតែខ្ញុំជួលគេគឺខ្ញុំធ្វើដល់ខ្លួនឯងខ្ញុំប្រើដោយស្នាដៃខ្លួនឯងមកអានឹងតែខ្ញុំនិយាយអំពីរឿងការចេះធ្វើខាងសំណងហើយនឹងធ្វើឡានហើយរហូតទៅដល់ខ្ញុំចេះធ្វើដល់សត្វតឡាយកម្លាំងសត្វតឡាយចាប់នៅក្នុងវិទ្យុហើយនឹងទូនៅប្រទេសអូស្ត្រាលីរួចទៅហើយអានេះខ្ញុំប្រាប់បងប្អូនឲ្យដឹងឲ្យច្បាស់លាស់ពីសមាជិករបស់ខ្ញុំហើយបន្តមកទៀតក៏តែខ្ញុំចង់បញ្ជាក់ប្រាប់អាចលនាអំណាចមេបោកបញ្ឆោតជាតិក្រុមសួនសេរីរដ្ឋស្ដាប់ឲ្យបានច្បាស់លាស់ពីបញ្ហាដែលជាគំស្រេងមួយមិនមែនឈរនៅក្នុងទស្សនៈដែលហៅថាបោកប្រាស់ឬក៏ដើរបំចង់បានលុយបងប្អូនប្រជាពលរដ្ឋទេតែខ្ញុំចង់បញ្ជាក់ប្រាប់អ្នកឯងឲ្យបានច្បាស់លាស់ពីផ្នែកខាងឯកទេសរបស់ខ្ញុំឯកទេសខ្ញុំប្រើតែពាក្យតែ2ម៉ាត់ទេបើខ្ញុំធ្វើមិនកើតខ្ញុំអត់យល់លុយហើយចំណុចមួយទៀតសំខាន់បំផុតបើខ្ញុំធ្វើមិនកើតខ្ញុំនិយាយខ្ញុំទទួលហើយខ្ញុំធ្វើមិនបានទេទូនាទីបងប្អូនមានតែមួយទេចង្អុលចំកណ្ដាលក្បាលហើយថ្ងៃក្រោយកុំ
ុំអោយដើរមកព្រោះដូចឆ្កែទៀតនេះក្នុងទស្សនៈដែលខ្ញុំចង់បញ្ជាក់អាចលនាអំណាចមេបោកបញ្ឆោតជាតិពួកក្រុមកម្ពុជាភ្លើក្រុមសួនសេរីថាឯងនេះឲ្យដឹងឲ្យច្បាស់លាស់ខ្ញុំមិនមែនចូលទៅក្នុងទស្សនៈចេតនានិយាយដើរទៅបោកប្រាស់គេទេនេះខ្ញុំចង់បញ្ជាក់ប្រាប់អ្នកឯងឲ្យបានច្បាស់លាស់អានឹងបានហៅថាពាក្យសម្ដីខ្ញុំប្រើពាក្យតែមួយម៉ាត់ទេបើមិនល្អគឺខ្ញុំអត់យល់លុយបងប្អូនណាមករេញសួរនៅបងប្អូននៅអូស្ត្រាលីទៅជាពិសេសបងប្អូននៅក្នុងទីក្រុងម៉ៃបិនអ្នកដែលមួយចំនួនដែលស្គាល់ខ្ញុំរួចទៅហើយស្អីក៏ខ្ញុំចេះដែរខ្ញុំចេះ28ឯកទេសនេះខ្ញុំប្រាប់បងប្អូនឲ្យច្បាស់លាស់តែបើឈរលើចំហជីវភាពរបស់ខ្ញុំអត់ខ្វះទេទៅមកជីវិតរស់នៅទៅធូរក៏ប៉ុន្តែគេហៅថាយើងថាសាច់កម្មក៏បានយើងថាយើងមានឆន្ទៈទៅលើជាតិក៏បានដោយឈរទៅលើសកម្មភាពនយោបាយបច្ចុប្បន្ននេះដោយសារទង្វើអាក្រក់របស់អាបីសាយសៀនុដែលនាំប្រទេសជាតិជួបនូវភាពមហន្តរាយទាំងអស់ហ្នឹងដែលខ្ញុំចេញមុខមកហ្នឹងដើម្បីឆ្លុះបញ្ចាំងបញ្ជាក់បង្ហាញទៅលើប្រជាពលរដ្ឋទាំងអស់ឲ្យយល់ថាសង្គមជាតិហ្នឹងគឺក្រោមការឈានពានគឺរបស់យួនគឺមហិច្ឆតាយួនហ្នឹងគឺមកយកទឹកដីខ្មែរយើងសូមសួរថាបណ្ដាលមកពីណាបានយើងបាត់បង់ទឹកដីខ្មែរគឺបណ្ដាលមកពីអាបីសាយសៀនុដូចជាចំណុចហ្នឹងភាពដែលយើងដឹងភាពដែលយើងយល់ហើយតែយើងមិននិយាយនេះហើយដែលយើងជឿចាប់អ្វីដែលខ្ញុំទម្លុះនៅភាពអាកំបាំងភាពអាស្រូវរបស់អាបីសាយសៀនុរបស់ប្រទេសជាតិយើងដែលជួបនៅវិនិច្ឆ័យគឺចំណុចហ្នឹងហើយដែលខ្ញុំត្រូវធ្វើចេញតែខ្ញុំបងប្អូនមិនទាន់យល់ទេខ្ញុំសប្តាហ៍នេះខ្ញុំចោលអាជីវកម្មខ្ញុំអស់9ខែជាងរួចទៅហើយខ្ញុំអត់មានចំណូលទេតែនៅតែមានចំណាយរបូតចំណាយនៅតែបន្តទៀតរហូតទៅដល់បងប្អូនអត់ទាន់យល់ខ្ញុំសូម្បីតែបងប្អូនមួយចំនួនបានជួយលុយមកខ្ញុំមួយបំណែកប្រហែលជា4-500ជួយលុយហើយខ្ញុំហ្នឹងមិនហ៊ានទាំងប្រកាសប្រាប់បងប្អូនថាបងប្អូនជួយទៅទៀតពីព្រោះខ្លាចអីពីព្រោះខ្ញុំខ្លាចទស្សនៈមួយចំនួនមកចោទប្រកាន់មកលើខ្ញុំថាខ្ញុំហ្នឹងធ្វើដើម្បីលុយខ្ញុំមិនធ្វើដើម្បីលុយតែក៏ខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនឲ្យច្បាស់លាស់បើខ្ញុំធ្វើដើម្បីលុយខ្ញុំអត់ចេញមកធ្វើទេលុយខ្ញុំគ្រប់គ្រាន់ហើយដូចខ្ញុំចង់លើកឧទាហរណ៍បញ្ជាក់ប្រាប់ឲ្យច្បាស់អ្នកមានក៏បាយមួយចានអ្នកឯងមាន100លានក៏អ្នកឯងអត់កិច្ចពីបាយមួយចានរួចទេដូចមួយចំនួនអត់សោះក៏នៅតែបាយមួយចានដូចគ្នាដូចជាអ្វីក៏ដោយជីវិតដើម្បីរស់នៅឲ្យមានភាពថ្លៃថ្នូរឲ្យវាមានភាពកិត្តិយសមិនមែនលុយទេគឺឆន្ទៈរបស់មនុស្សដែលភាពសុចរិតនិងទុច្ចរិតតែយើងគួរដើរផ្លូវណាចំណុចហ្នឹងហើយក្នុងខ្មែរដែលល្ងឹតល្ងងមួយចំនួនគិតតែពីផលប្រយោជន៍លុយដើម្បីជន់ឈ្លីជាតិខ្លួនឯងតែយើងមើលពីទំហំនៃការចាប់យើងមើលពីសកម្មភាពរបស់ជាតិតើទុកសោកវេទនាដល់កម្រិតណាអ្វីក៏ដោយហេតុអីបានយើងនៅតែបង្កសកម្មភាពនយោបាយដោយសារពួកបោកប្រាស់សង្គមហើយនៅតែនាំវាទៅគ្រប់គ្រងពួកនឹងទៀតយើងនិយាយពួកអាចលណាអំណាចពលរដ្ឋខ្មែរយើងសូមសួរថាវាយកសំអាងអីទៅរំដោះជាតិកើតយើងយកស្អីទៅសំអាងដើម្បីរំដោះជាតិចំណុចអស់ហ្នឹងឲ្យមកគេហៅថាមនុស្សដែលកាប់មុខកុំឲ្យមកចោទខ្ញុំថាខ្ញុំជាអ្នកកាប់មុខខ្លួនឯងទេជាអ្នកកាប់មុខសួរថាយើងយកស្អីដើម្បីទៅរំដោះជាតិអ្វីក៏ដោយគោលដៅដែលយើងទៅការរំដោះជាតិហ្នឹងយើងទៅការបង្រួបបង្រួមកម្លាំងមិនមែនយើងបំបីកម្លាំងទេឥឡូវនៅសល់តែ2ទេសត្រូវរវាងខ្មាំងហើយនឹងមិត្តថ្ងៃហ្នឹងនិយាយសត្រូវរវាងខ្មាំងហើយនឹងមិត្តអានេះខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនឲ្យបានច្បាស់លាស់ហើយកុំឲ្យយកទស្សនៈមួយមកចោទតែខ្ញុំនឹងភ្លីភ្លើហើយចោទតែខ្ញុំនឹងគ្រប់បំណែកតិចទៀតខ្ញុំនឹងឆ្លើយរាល់បញ្ហាដែលអ្នកដែលខមមិនមកខ្ញុំហ្នឹងឲ្យអ្នកឯងបើកខួរឡើងគិតពីផលប្រយោជន៍ជាតិគិតពីសង្គមជាតិគិតពីវិបត្តិជាតិយើងសូមសួរថាអាស៊ុនសេរីថាហើយបន្ទាប់មកទៀតចាំខ្ញុំប្រៀបធៀបរវាងអាស៊ុនសេរីថាតើវាជួយទៅលើជាតិខ្មែរបានអីខ្លះវាចេញស្អីខ្លះដើម្បីបញ្ជាក់បង្ហាញទៅលើសង្គមជាតិបន្តិចទៀតខ្ញុំនឹងបញ្យល់ប្រាប់ឲ្យបានច្បាស់លាស់រាល់បញ្ហាអ្វីដែលកើតឡើងហើយរាល់អ្នកខមមិនដែលពួកល្ងឹតល្ងងដែលខមមិនមកខ្ញុំហ្នឹងអត់ដឹងថាខ្លួនឯងកំពុងតែបោកប្រាស់សង្គមបោកប្រាស់ជាតិខ្មែរសម្រាប់ប្រទេសជាតិខ្មែរលើយើងរហូតទៅដល់ខ្លួនឯងមិនហ៊ានចេញមុខទៅក្រៅទៀតហើយខ្ញុំបញ្ជាក់ប្រាប់ឲ្យបានច្បាស់លាស់តែក៏ខ្ញុំចង់បញ្យល់បងប្អូនឲ្យយល់សកម្មភាពនយោបាយគឺខ្ញុំសុខចិត្តគេហៅថាសូមទោសបងប្អូនដែលខំចំណាយលុយខំមានដីអាណិតអាសូរយល់ពីទស្សនៈរបស់ខ្ញុំខំផ្ញើលុយមកឲ្យខ្ញុំតែខ្ញុំគ្មានអត់បានមានឆន្ទៈពិតក៏ហ៊ានទៅប្រកាសចេញជាអឡារឹកដើម្បីឲ្យគេយល់ថាគេបានផ្ញើព្រោះខ្ញុំមិនចង់ប្រើពាក្យមួយថាខ្ញុំនឹងចង់បានលុយបងប្អូនដើម្បីធ្វើនយោបាយបោកប្រាស់គេទេដូចជាខ្ញុំទ្រាំអត់ទ្រាំឃ្លានខ្ញុំខំរហូតទទួលមួយបំណែកដែលខ្ញុំខំចាយសូម្បីតែបងប្អូននៅស្រុកខ្មែរបងប្អូនទេមកក៏ដោយក៏ខ្ញុំអត់ឲ្យបងប្អូនចំណាយលុយទេគ្រាន់តែថាសូមតែដាក់តែ message មកខ្ញុំទេទៅវិញដើម្បីឲ្យកុំឲ្យបងប្អូនចំណាយពីព្រោះគ្នារស់ក្នុងស្ថានភាពក្រីក្រហើយអ្វីដែលចង់ជួបខ្ញុំណាកុំឲ្យចំណាយពេលលុយធំដូចជាខ្ញុំសុខចិត្តខ្ញុំដាក់ចំណាយនៅក្នុងមួយទឹកខ្ញុំអស់ច្រើនដែរតែក៏ខ្ញុំមិនមែនជាភាពដែលត្អូញត្អែទេក៏ប៉ុន្តែក៏ត្រូវការបញ្យល់បងប្អូនឲ្យយល់កុំឲ្យឈោទៅលើថាអៀកឹមស្រីហ្នឹងចង់បានលុយអត់ចង់បានលុយបងប្អូនទេសមត្ថភាពអៀកឹមស្រីអត់ខ្វះលុយទេបើសុំតែទុំមកកុំពាក់ព័ន្ធពីរឿងនយោបាយអៀកឹមស្រីអត់ខ្វះលុយចាយទេនេះខ្ញុំប្រាប់បងប្អូនឲ្យបានច្បាស់លាស់តែឈោទៅលើបញ្ហាជាតិត្រូវតែមានការលះបង់ដូចនេះគ្រាន់តែខ្ញុំចង់បញ្យល់ឲ្យបងប្អូនឲ្យបានច្បាស់លាស់ត្រូវតែមានការលះបង់ដើម្បីអីគឺដើម្បីជាតិតែខ្ញុំសូមសួរថាខ្ញុំជាតំណាងខ្ញុំបញ្ជាក់ប្រាប់ឲ្យបានច្បាស់លាស់មានអ្នកខមមិនមកសួរមកថាឲ្យខ្ញុំមិនមែនជាអ្នកវិភាគឯករាជ្យទេបែរជាអ្នកឯងនិយាយត្រូវហើយព្រោះអ្នកឯងមុននឹងអ្នកឯងនិយាយ
មុននឹងអ្នកឯងដាក់ comment មកខ្ញុំថាខ្ញុំមិនមែនជាអ្នកឯករាជ្យខ្ញុំបានប្រកាសរួចទៅហើយខ្ញុំជាអ្នកវិភាគនយោបាយខ្ញុំជាអ្នកការពារជាតិខ្ញុំជាអ្នកដែលគ្រប់គ្រងគណៈបកសង្គ្រោះជាតិក្រៅប្រព័ន្ធដូច្នេះពាក្យហៅថាគ្រប់គ្រងបានន័យថាខ្ញុំផុតពីពាក្យឯករាជ្យហើយបើខ្ញុំឯករាជ្យវិញខ្ញុំអត់គ្រប់គ្រងទេខ្ញុំឈរនៅលើចំណុចកណ្ដាលអានឹងមកហៅថាខ្ញុំឯករាជ្យតែខ្ញុំមិនមែនឯករាជ្យទេតែខ្ញុំគ្រប់គ្រងទៅលើគេហៅថាគណៈបកសង្គ្រោះជាតិតែគុំខ្ញុំបញ្ជាក់ប្រាប់បងប្អូនឲ្យបានច្បាស់លាស់អ្វីដែលខ្ញុំគ្រប់គ្រងសំរងស៊ីនិងគឹមសខាខ្ញុំគ្រប់គ្រងតែផ្លូវត្រូវទេតែបើសិនជាពីរអ្នកហ្នឹងបើដើរផ្លូវខុសវិញគឹមសេងក៏អត់គ្រប់គ្រងដែរនេះខ្ញុំបញ្ជាក់ប្រាប់ឲ្យបានច្បាស់លាស់ហើយកុំឲ្យយល់ហើយបន្តមកមួយទៀតខ្ញុំចង់បញ្យល់ប្រាប់បងប្អូនឲ្យយល់ពីទស្សនៈកាន់ជើងហើយនឹងគ្រប់គ្រងខ្ញុំអត់ចេះកាន់ជើងបងប្អូនណាទេតែខ្ញុំគ្រប់គ្រងអ្វីដែលហៅថាទង្វើត្រូវពាក្យហៅថាកាន់ជើងយើងកាន់តែជើងឃើញតែមេជើងគេទេតែអ្វីដែលខ្ញុំគ្រប់គ្រងបានន័យថាយើងឈប់ពោះមើលឲ្យឆ្ងាយបានន័យមើលឃើញភាពទូលំទូលាយទង្វើធ្វើត្រូវនឹងខុសដូចជាអ្វីដែលគឹមសេងគ្រប់គ្រងគឺទង្វើត្រូវទេអត់មានគ្រប់គ្រងទង្វើខុសទេក្នុងបុគ្គលណាក៏ដោយអ្វីដែលខ្ញុំគ្រប់គ្រងគឺគណៈបកសង្គ្រោះជាតិព្រោះសង្គ្រោះជាតិវាមានប្រជាជាតិរាប់លាននៅក្នុងនឹងហើយវាជាទស្សនៈដែលខ្ញុំគ្រប់គ្រងសង្គ្រោះជាតិបើបញ្ហាបងប្អូនទៅស្ដាប់ខ្ញុំឲ្យបានច្បាស់លាស់ខ្ញុំបានបង្កើតមហាអង្គចៅក្រមសាធារណៈក្នុងអន្តរបណ្ដាញហើយតែបើខ្ញុំបង្កើតទស្សនៈអស់នឹងពីព្រោះខ្ញុំចាត់ទុកបងប្អូនប្រជាពលរដ្ឋប្រជាជាតិខ្មែរយើងជាចៅក្រមរបស់ខ្ញុំជាចៅក្រមរបស់ខ្ញុំដូចជារាល់បញ្ហាអ្វីក៏ដោយអ្នកនយោបាយអ្នកបណ្ឌិតអ្នកបោកប្រាស់សង្គមអ្នកនិយាយអត់ដឹងក្បាលដឹងកន្ទុយកុំផ្សេងទាញមកបញ្យល់ដើម្បីឲ្យប្រជាជាតិខ្មែរយើងឲ្យកាត់ទោសទៅកាត់ក្តីទៅអ្វីដែលហៅថាខុសហើយនឹងត្រូវនេះជាទួលនីតិដែលកុំផ្សេងធ្វើហ្នឹងដើម្បីទាញពីពួកអក្រិតជនដែលបំផ្លាញជាតិជនដែលបំផ្លិចបំផ្លាញប្រើវិធីបោកប្រាស់គុំដូចជាពីឥឡូវទៅមុខទៀតអ្នកនយោបាយមិនអាចមកបោកប្រាស់ប្រជាជាតិបានទៀតទេពីព្រោះនៅមានកុំផ្សេងដើម្បីឆ្លុះបញ្ចាំងបង្ហាញទៅមហាអង្គចៅក្រមបងប្អូនប្រជាជាតិខ្មែរយើងសិតតែជាចៅក្រមរបស់ទាំងអស់ដូចជាបងប្អូនមានសិទ្ធិមានទួលនីតិកាត់ទោសហើយរាល់កំហុសរបស់ខ្ញុំខុសបងប្អូនចេញមកចេញដាក់មកហើយនិយាយមកថាខ្ញុំខុសទៅលើចំណុចអីហើយខ្ញុំប្រាប់បងប្អូនឲ្យច្បាស់លាស់កុំផ្សេងមិនមែនធ្វើនយោបាយចង់មានចង់បានធ្វើនយោបាយចង់បានធំអត់ត្រូវការទេបើចង់បានធំកុំផ្សេងធ្វើយូរហើយហេតុអីបានកុំផ្សេងចេញមកតស៊ូនៅក្នុងសមរភូមិតាំងពីកូនទាហានមិនមែនចូលមកដល់កាន់នីទាហានទេកុំផ្សេងចូលធ្វើទាហានចូលធ្វើបម្រើជាតិចូលទៅបម្រើគឺធ្វើកូនទាហានគេទេអត់ទាន់បានធ្វើមេទេដូច្នេះនឹងហើយជាចលនាតស៊ូហើយបានចូលទៅហាត់ CE ហាត់អីគ្រប់បំណែកតាំងពីរហូតដល់ចូលហាត់ដល់ពេលត្រអានេះគ្រាន់តែខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនឲ្យបានច្បាស់លាស់ពីបញ្ហាដែលជីវប្រវត្តិនិងជីវភាពរបស់កុំស្រីដូចជាកុំឲ្យអ្នកឯងមកយល់ច្រឡំថាខ្ញុំនឹងអត់មានបានស្អីទៅលើបញ្ហាជាតិសូមសួរថាគ្រាន់តែថាជីវភាពរបស់ខ្ញុំរស់នៅដោយសមរម្យហើយតែគ្រាន់តែថាយើងមានជំហរទៅស្រឡាញ់គឺជាពិសេសអាណិតក្មេងៗចំនួនក្រោយវិជាជាតិខ្មែរយើងរស់នៅក្នុងស្ថានភាពវេទនាលុះរស់នៅលើគំនោសម្រាប់ប្រទេសជាតិគេយកទឹកដីគេកំទេចជាតិខ្មែរយើងចេញដេញបងប្អូនចំណាក់ចោលស្រុកអស់រត់ភៀសខ្លួនគ្រប់បំណែកហើយសកម្មភាពជាជនឆ្លីប្រជាជាតិយើងគ្រប់បំណែកទាំងអស់ចំណុចនឹងហើយមិនអាចទ្រាំមើលនឹងការឈឺចាប់អស់នឹងមិនអាចនៅស្ងៀមសម្រាប់ខ្លួនឯងបានពីព្រោះអូដាមកតេមានតាំងពីកំណើតមកចំណុចនឹងហើយតែងើបឡើងតស៊ូតែតស៊ូនេះកំសែងសប្ងៃនេះគាត់តែខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនឲ្យច្បាស់លាស់អត់មានបកពួកអត់មានគណៈបកអត់មានចលនាអត់មានអីទាំងអស់គឺដោយខ្លួនឯងទេនេះខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនឲ្យយល់ហើយកុំឲ្យមានទស្សនៈថាខ្ញុំធ្វើដើម្បីចង់បានធំខ្ញុំអត់មានចង់បានអីទេតែអ្វីក៏ដោយខ្ញុំចង់បញ្យល់ប្រជាជាតិខ្មែរយើងឲ្យយល់ពីរឿងនយោបាយឲ្យយល់ពីរឿងដែលអ្នកបោកប្រាស់សង្គមឲ្យយល់ពីរឿងប្រទេសជាតិដែលក្រោមការឈានពានរបស់យួនអ្នកណាដែលហៅជាពិសេសដែលយើងខ្ញុំចង់បានគំតិចជាងគេហ្នឹងគឺអាបីសាយជាអនុហើយនឹងគេហៅថាមីកញ្ចាស់មេពឹសបីសាយសក់សនាងមនិចពីរអ្នកហ្នឹងជាអក្រិតកម្មមិនគេហៅថាបលាយជាតិសាសខ្លួនឯងបើយើងមិនបានចាប់អារម្មណ៍ទេរាល់ពីបញ្ហាទាំងអស់ដូចជាអាក្រមអាចលនាអំណាចមេបោកបញ្ឆោតជាតិក្រមអាពួកអាសួនសេរីរដ្ឋានឹងសិតតាក្រមអាបោកប្រាស់សង្គមក្រមអាអស់នឹងមិនដែលមានគំនិតណាមួយចង់បំរើជាតិទេចង់តែញុះញង់សង្គមឲ្យគេបែកបាក់គ្នានេះក្រមពួកអាសួនសេរីរដ្ឋាបើអ្នកឯងនៅតែបន្តសកម្មភាពទៀតកុំផ្សេងវាយអ្នកឯងអត់មានការដាក់អត់មានអនុគ្រោះនេះខ្ញុំប្រាប់អ្នកឯងឲ្យច្បាស់លាស់បើទៀតខ្ញុំនឹងឆ្លើយប្រាប់ទៅអាកម្ពុជាចោលភ្លើចលនាអំណាចមេបោកបញ្ឆោតជាតិក្រមពួកអាសួនសេរីរដ្ឋាជាសម្ព័ន្ធញុះញង់អស់ហ្នឹងខ្ញុំនឹងឆ្លើយតបនៅរាល់ដែលអ្នកឯងខមមិនមកអារបៀបភ្លើអត់ដឹងខ្យល់អត់ដឹងអីហើយមកចោតប្រកាន់មកលើទស្សនៈរបស់ខ្ញុំនឹងបញ្ជាក់បង្ហាញឲ្យបានច្បាស់លាស់ទៅលើពួកអាកម្ពុជាចោលភ្លើចលនាអំណាចមេបោកបញ្ឆោតជាតិក្រមពួកសួនសេរីរដ្ឋានៅភាគទី2ជាភាគបន្តបាទសូមអរ